អ្នកជំនាញចិត្តវិទ្យាគ្រប់ការិយាល័យរដ្ឋមន្ត្រីសុខាភិបាលអ៊ីស្រាអែលបានឱ្យដឹងថារដ្ឋមន្ត្រីគ្រឹះសុខាភិបាលអ៊ីស្រាអែលនិងភរិយារបស់លោកត្រូវបានគេធ្វើតេស្តរកឃើញផ្ទុកកូវីដ -19 គាត់បានបញ្ជាក់ថាបច្ចុប្បន្នរដ្ឋមន្ត្រីសុខាភិបាលរូបនេះនិងភរិយារបស់លោកមានសុខភាពល្អធម្មតាមិនមានចេញរោគសញ្ញាអ្វីធ្ងន់ធ្ងរឡើយ រដ្ឋមន្ត្រីសុខាភិបាលអ៊ីស្រាអែលលោក Yaakov Litman នឹងភារកិច្ចត្រូវបានកេទធ្វើតេស្តរកឃើញផ្ទុក Covid-19 នេះបើតាមការិយាល័យរដ្ឋមន្ត្រីសុខាភិបាលអ៊ីស្រាអែលដកស្រង់ចេញផ្សាយដោយសារព័ត៌មាន Al Jazeera នៅព្រឹកថ្ងៃប្រហស្ទី2ខែមេសាឆ្នាំ2020ការិយាល័យរដ្ឋមន្ត្រីសុខាភិបាលអ៊ីស្រាអែលបានអិឹងទីតថាបច្ចុប្បន្នលោក Litman អាយុ71ឆ្នាំនឹងភារកិច្ចមានសុខភាពល្អធម្មតាដោយមិនមានរោគសញ្ញាអ្វីធ្ងន់ធ្ងរនោះទេហើយអ្នកទាំងពីរក៏កំពុងទទួលការព្យាបាលក្រោមការ អនុវត្តវិធីនការនៅដាច់ដឡែកលោកលីតម៉ែនដើជាមន្ត្រីអ៊ីស្រាអែលជន់ខ្ពស់បំផុតម្នាក់ត្រូវបានធ្វើតេស្តមានវិជ្ជមានកូវីដ19និងបន្តធ្វើការពីផ្ទះរបស់លោក